ស្វាគមន៍ការវិលត្រឡប់មកកាន់ Movie Play Drama 2021ជាថ្មីម្ដងទៀតយប់នេះកម្ដៅនៃភាពភ័យខ្លាចបានឈានដល់កម្រិតកំពូលហើយបងប្អូនវិសាលបានសម្រេចចិត្តបោះជំហានចូលទៅក្នុងរូងបិសាចគឺផ្ទះរបស់មេភូមិសានតាមការចង្អុលបង្ហាញរបស់វិញ្ញាណសុភីតើមានអ្វីរងចាំគេនៅក្នុងភាពងងឹតនោះតើខ្សែសីរបស់តាដួងអាចជួយគេបានដែរឬទេសូមឲ្យយើងតាមដានសម្ដាប់សាច់រឿងដ៏រន្ធត់នេះទាំងអស់គ្នាចិនដាឈឿចាស់ធ្ងរក្រាក់នៅក្រោមជើងរបស់វិសាលហាក់ដូចជាវាចង់ប្រាប់ឲ្យគេដកថយខ្យល់ត្រជាក់ស្រេងបោកបក់មកប៉ះចំខ្នងធ្វើឲ្យគេព្រឺសម្បូរគីងកកវិសាលក្តាប់ខ្សែសីពណ៌ក្រហមដែលតាដួងឲ្យនោះយ៉ាងណែនរត់បោះជំហានចូលទៅក្នុងភាពងងឹតស្លុបនៃផ្ទៃមេភូមិសានក្រោមពន្លឺប្រច័ណ្ឌដ៏ស្ទួយស្ទើងគេឃើញសម្រៅរបើបរោះម្នាក់កំពុងអង្គុយបែរខ្នងនៅលើគ្រែស្លាដ៏ធំមួយលោកមេភូមិលោកមិនទាន់សម្រានទេឬគ្មានការឆ្លើយតបមេភូមិសានអង្គុយធ្មឹងដោយរូបចម្លាក់ឈើគ្មានវិញ្ញាណវិសាលដើរចូលទៅជិតក្លិនធូបក្រអូបប្រហើលេឡំឈ្មោះក្លិនឆ្អាបប្លែកម្យ៉ាងភាយចូលជ្រមុះស្រាប់តែមេភូមិសានបែរក្បាលមុខយឺតតាមរបៀបដែលគួរឲ្យខ្លាចបំផុតព្រះអើយភ្នែករបស់គាត់ក្រហមងាំងដូចក្របភ្លើងទេមុខស្បែកជ្រីវជ្រួយនិងមានស្នាមខ្មៅស្រអាប់ក្រោមភ្នែកដូចមនុស្សមិនបានដេកជាច្រើនខែវិសាលឯងមកធ្វើអីនៅទីនេះទាំងយប់ព្រលប់ត្រឡប់ទៅវិញទេរឿងខ្លះបើឯងដឹងកាន់តែច្រើនជីវិតឯងនឹងកាន់តែខ្លីទៅតាមនោះដែរលោកមេភូមិលោកកំពុងលាក់បាំងអ្វីឲ្យប្រកបតាសុភីស្លាប់ដោយសាររឿងអ្វីហេតុអ្វីតាដួងប្រាប់ថាមានវិញ្ញាណអាក្រក់នៅក្នុងផ្ទះនេះសុភីស្លាប់ដោយសារកម្មរបស់នាងឯងមិនយល់ទេឬក្នុងភូមិត្រពាំងចម្ប៉ានេះមានច្បាប់បុរាណដែលគេមិនត្រូវបំពានហើយប្អូនស្រីឯងគឺជាអ្នកបំពានវាភ្លឹមនោះទៀនក៏រលត់ភាពងងឹតស៊ូនស៊ុងគ្រប់ដណ្ដប់ពីងបន្ទប់សំឡេងខ្សឹបដាក់ត្រជាក់របស់ក្មួយស្រីម្នាក់បន្លឺឡើងបងប្រុសជួយខ្ញុំផងខ្ញុំឈឺណាស់វិសាលដកពេលមកចុចបំភ្លឺព្រះអើយមេភូមិសានឈរនៅចំពីមុខគេចម្ងាយត្រឹមតែមួយចំអាបប៉ុណ្ណោះទឹកមុខកំណាច់ភ្នែកបើកធំចេញទៅជើងវិសាលធ្ងន់ដូចដុំថ្មកំរើកមិនបានខ្សែសីក្រហមចាប់ដើមភ្លឺរងើនៅក្រោមជើងមេភូមិសានសក់ខ្មៅវែងអឡៃជាច្រើនសរសៃកំពុងវាចេញពីក្រោមគ្រាស្លាហាក់ដូចជាសត្វពស់ដែលមានជីវិតឯងចង់ដឹងការពិតណាមែនទេចាំអញបង្ហាញឲ្យឯងឃើញថាប្អូនស្រីឯងត្រូវគេធ្វើតារុណកម្មយ៉ាងណានិងត្រូវគេបង្ខំឲ្យបញ្ចប់ជីវិតខ្លួនឯងដោយរបៀបណាក្នុងភាពចលាចលនោះភ្នែករបស់គេបានប្រទះឃើញវត្ថុមួយយ៉ាងជ្រោះចេញពីហបបៅអាវរបស់មេភូមិព្រះអើយវានោះគឺក្រវិលមាសមួយខាងដែលជាកាដូចុងក្រោយគេទិញឲ្យសុភីវត្ថុដែលគួរតែនៅក្នុងម្ជុះជាមួយនាងទៅហើយអូពិតជារន្ធត់ញាប់ញ័រណាស់បងហេតុអ្វីក្រវិលរបស់សុភីនៅក្នុងដៃមេភូមិសានតើមេភូមិសានជាមនុស្សឬជាបិសាចកម្រិតណាចម្លើយនឹងមាននៅភាគក្រោយសូមកុំភ្លេចចុច Subscribe ដើម្បីកុំឲ្យរំលងភាគបន្តដ៏ក្តៅគគុកជួបគ្នានៅសប្តាហ៍ក្រោយ